សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាហើយក៏សូមស្វាគមន៍មកកាន់ការសម្រាយរឿង Auto Hunting with My Clone ភាគទី29ដែលជាភាគបន្តតែមុននឹងឈានចូលដល់សាច់រឿង admin ក៏សូមរំលឹកការពីភាគមុនបន្តិចបន្ទាប់ពីចង់សាវូបានប្រើប្រាស់នៅវិធីសាស្ត្រឲ្យរូបកាយ clone ទាំង3ស៊ីនៅត្បូងពណ៌ក្រហមដើម្បីបង្កើនកម្លាំងមកថាតើចង់សាវូអាចនឹងយកឈ្នះនៅលោកផាវុនទេបានដែរឬទេអញ្ចឹងដើម្បីឲ្យជ្រាបកាន់តែច្បាស់ចូលយើងមកស្ដាប់ការសម្រាយទាំងអស់គ្នាគ្រាន់តែចាប់ផ្ដើមដំបូងភ្លាមសាច់រឿងក៏បានកាត់ទៅដល់លោកកាជុនម៉ូដែលគាត់កំពុងព្យាយាមប្រមូលត្បូងក្រហមរហូតដល់ទៅមួយកេះឯណោះរីឯចង់សាវូក៏បាននិយាយថាដោយតែខ្ញុំបានគិតទុកអញ្ចឹងលោកពិតជាធ្វើការបានលឿនរហ័សណាស់ចំណែកឯលោកកាជុនម៉ូក៏បានតបទៅវិញថាខ្ញុំប្រញាប់ប្រញាល់ទិញវាឲ្យបានទាន់ពេលបើទោះបីជាវាមានមិនច្រើនក៏ពិតមែនក៏ប៉ុន្តែតើវាគ្រប់គ្រាន់ដែរឬទេគ្រាន់តែលឺដូច្នេះភ្លាមចង់សាវូក៏បានតបទៅវិញដោយក្តីរីករាយថាបាទគឺវាគ្រប់គ្រាន់ណាស់ទៅហើយម្យ៉ាងទៀតបើសិនជាលោកផាវុនទេបានឃើញនោះគាត់ច្បាស់ជាមានការភ្ញាក់ផ្អើលជាក់ជាមិនខានតើកំណត់របស់លោកគិតដូចខ្ញុំដែរឬទេចំណែកឯលោកផាវុនទេវិញពេលដែលបានឃើញដូច្នេះគាត់ក៏បាននិយាយថាតើលោកគិតបែបម៉េចទៅវិញតើលោកបានធ្វើអ្វីខ្លះចំពោះរូបកាយខ្លួនដោយចង់សង្វូបានបង្ហាញថាខ្ញុំឲ្យពួកគេស៊ីនៅត្បូងពណ៌ក្រហមទាំងអស់នេះមិនតែប៉ុណ្ណោះចង់សង្វូថែមទាំងបានប្រាប់ថាខ្ញុំបានឲ្យពួកគេស៊ីត្បូងសរុបទាំងអស់ដល់ទៅ60គ្រាប់ឯណោះហើយដោយសារតែរូបកាយខ្លួនត្រូវបានគេចាត់ទុកជាសភាវៈដែលអាចជប់ចេញមកបានដូច្នេះហើយបានជាពួកគេអាចស៊ីនៅប្រភេទត្បូងបានម្យ៉ាងទៀតការបន្ថែមទៅលើ stat ក៏ត្រូវបានអនុវត្តចំពោះចុងសង្វូផងដែរឬដូច្នេះលោកផាវុនតេក៏មានការចម្លែកចិត្តផងដែរដែលរូបកាយខ្លួនអាចប្រើប្រាស់នៅត្បូងនេះបានបន្ទាប់មកចុងសង្វូក៏បានប្រកាសថាថ្ងៃនេះខ្ញុំនឹងបញ្ចេញស្នេហ៍ទាំងអស់ដែលខ្ញុំមានងាកទៅមើលលោកផាវុនតេក៏បាននិយាយផងដែរថាលោកអាចប្រើប្រាស់នៅកាំភ្លើងដាវឬឧបករណ៍ដទៃទៀតក៏បានដែរមិនតែប៉ុណ្ណោះលោកផាវុនតេក៏បានបន្ថែមថាខ្ញុំចង់ឲ្យលោកព្យាយាមសម្លាប់ខ្ញុំឲ្យបានគ្រាន់តែចាប់ផ្ដើមបើកឆាប់ប្រយុទ្ធភ្លាមលោកផាវុនតេក៏បានយកដំបងឈើរងពីការវាយប្រហាររបស់រូបកាយខ្លួនរំពេចនោះក៏ស្រាប់តែរូបកាយខ្លួនមួយទៀតបានហោះមកវាយពីក្រោយចំណែកឯលោកផាវុនតេក៏ភ្ញាក់បាននឹងការកើនឡើងនៃ stat របស់ចុងសង្វូផងដែរដោយចុងសង្វូបាននិយាយថា stat នៃរូបកាយខ្លួនគឺអន់ជាងចុងសង្វូទៅទៀតក៏ប៉ុន្តែឥឡូវនេះកម្លាំងរបស់ពួកគេសឹងតែស្មើគ្នាទៅហើយអ្វីត្បិតតែនេះអាចបណ្ដាលមកពីត្បូងក្រហមក៏ដោយក៏វាប្រហែលជាអាចពាក់ព័ន្ធជាមួយនឹងការបំលែងខ្លួនទៅជាបិសាចរបស់ពួកគេក៏ថាបានតែទោះបីជាយ៉ាងនេះក៏ដោយលោកផាវុនតេនៅតែអាចព្រួសរូបកាយខ្លួនបានយ៉ាងងាយរួចគាត់ក៏បន្ថែមថារូបកាយខ្លួនរបស់លោកអាចនឹងខ្លាំងជាងមុនមែនក៏ប៉ុន្តែពួកគេទាំងនោះហាក់បីដូចជាសត្វចម្លែកអញ្ចឹងពួកគេបានបាត់បង់វិចារណញ្ញាណអស់ទៅហើយដែលវាជាគុណតម្លៃដ៏សំខាន់មិនតែប៉ុណ្ណោះវាហាក់ដូចជាលោកបានឲ្យពួកគេស៊ីនៅត្បូងពណ៌ក្រហមហួសកម្រិតរីឯចុងសាងវូក៏បានឆ្លើយតបវិញថាសំខាន់គឺខ្ញុំមិនទាន់ក្លាយជាបិសាចទេចំណែកឯលោកផាវុនតេក៏បាននិយាយថាបាទនេះគឺជាការពិតណាស់ហើយនៅពេលនោះផងដែរចុងសាងវូក៏មានអាការនឹងបានយកកាំភ្លើងបាញ់ទៅលើក្បាលរបស់លោកផាវុនតេបន្ទាប់ពីគេកៃបាញ់គ្រាប់កាំភ្លើងចេញទៅរួចលោកផាវុនតេក៏បាននិយាយថាលោកបាញ់ចំកោដៅបានល្អណាស់ភ្លាមភ្លាមនោះលោកផាវុនតេក៏បានចាប់ដៃរបស់ចុងសាងវូជាប់និងថែមទាំងបានពោលពាក្យថាក៏ប៉ុន្តែលោកមិនអាចធ្វើឲ្យខ្ញុំរបួសត្រឹមតែគ្រាប់កាំភ្លើងទាំងអស់នេះទេលុះត្រាតែលោកបានបញ្ចូលម៉ាណាទៅក្នុងគ្រាប់កាំភ្លើងទាំងអស់នោះបន្ថែមនិយាយរួចលោកផាវុនតេក៏បានវាត់ដំបងឈើរបស់គាត់ទៅកាន់ចុងសាងវូងាកទៅមើលរូបកាយខ្លួនទាំង3ពេលដែលបានឃើញដូច្នេះពួកគេក៏សម្រុកចូលទាំង3នាក់តែម្ដងតែត្រូវបានលោកផាវុនតេវាត់មួយដំបងក៏ត្រូវទាំងអស់គ្នាទៅបន្តមកលោកផាវុនតេក៏បានផ្ដល់ជាយោបល់ថាលោកត្រូវតែប្រើម៉ាណារបស់លោកឲ្យវាហូរចេញពីដៃចូលទៅកាន់ដាវប្រសិនបើវាជាផ្នែកណានៃរាងកាយរបស់លោកនោះលោកនឹងអាចកាត់ដាច់ខ្លួនបិសាចដោយប្រើតែមេឈើប្រសិនបើលោកយកនៅអត្តន័យរបស់ខ្ញុំនេះមិនតែប៉ុណ្ណោះចុងសាវកក៏បានលាន់មាត់ថាចង្រៃយោហេតុអ្វីបានជាដំបងឈើរបស់លោកផាវុនតេអាចយកឈ្នះនៅដែរដែលធ្វើពីដៃទៅវិញរំពេចនោះចុងសាវកក៏បានកើនកំហឹងនិងបានប្រែពណ៌ភ្នែកព្រមទាំងបាននិយាយថាវាមិនតមិនចប់នៅពេលនេះទេការងើរបស់ចុងសាវដូច្នេះក៏បានធ្វើឲ្យលោកផាវុនតេលាន់មាត់សរសើរថាលោកឥឡូវបានកើនកម្លាំងខ្លាំងជាងមុនទៅទៀតខ្ញុំគិតថាលោកអាចទាញយកកម្លាំងដើម្បីបង្កើន stat ពីត្បូងក្រហមបានទៀតពិតជាស្គៀដែលគួរឲ្យចាប់អារម្មណ៍មែនទែនមិនតែប៉ុណ្ណោះលោកផាវុនតេក៏បានបន្ថែមថាក៏ប៉ុន្តែលោកអាចមានជំរឿផ្សេងដើម្បីបង្កើនសមត្ថភាពនិយាយរួចលោកផាវុនតេក៏បានប្រាស្នាប្រយោជន៍របស់គាត់ដោយក្នុងមួយប៉ប្រិចភ្នែកស្ទអាចវាយទៅលើចុងសាងវូផងនៅរូបកាយខ្លួនទាំងអស់ផងនិងថែមទាំងបានបោះសម្ដីថាសមត្ថភាពរបស់លោកគឺអន់ជើងកម្រិតស៊ីរ៉េងទៅទៀតរីឯចុងសាងវូក៏បានតបទៅវិញថាសម្ដីរបស់លោកប្រហែលជាការពិតហើយមើលទៅក៏ប៉ុន្តែខ្ញុំនឹងឡើងរែងក្នុងពេលឆាប់ឆាប់លោកចាំតែមើលទៅហើយចុងសាងវូថែមទាំងបានសច្ចាក្នុងចិត្តថាខ្ញុំនឹងមិនបញ្ឈប់ខ្លួនឯងនៅក្នុងកម្រិតស៊ីរ៉េងទេភ្លាមភ្លាមនោះចុងសាងវូក៏បានស្រែកប្រាប់ទៅរូបកាយខ្លួនថាមើលណឬដូច្នេះភ្លាមរូបកាយទាំងអស់ក៏បានងើបឡើងដោយចាំស្រាប់ថាមានរឿងអ្វីកើតឡើងចំណែកចុងសាងវូក៏បាននិយាយថាមើលទៅមុខរបស់លោកផាវុនតេទៅតាមមុខរបស់គាត់ដូចទេច្រមុះដែលមានរាងជ្រុងជ្រុងហើយធៀមរាងស្រួយទៀល។ ត្រឹមត្រូវហើយក្រឡេកមើលទៅតាមពិតទៅអ្នកដឹកនាំដែលមានឈ្មោះថាផាវុនតេគឺជាត្បូងក្រហមសោះសម្ដេចរបស់ចុងសាវូក៏បានធ្វើឲ្យលោកផាវុនតេភ័យផងហើយនឹងមានអារម្មណ៍ចម្លែកក្នុងចិត្តផងមិនតែប៉ុណ្ណោះចុងសាវូក៏បាននិយាយបញ្ជាក់ថាអ្នកណាដែលបានស៊ីត្បូងពណ៌ក្រហមនោះមុនគេគឺជាអ្នកឈ្នះលើពីនេះទៅទៀតចុងសាវូក៏បានស្រែកថាឲ្យគាត់ឲ្យទៅជាចម្រៀកចម្រៀកទៅក្នុងពេលដែលកំពុងតែប្រយុទ្ធចុងសាវូក៏បានគិតក្នុងចិត្តថាប្រសិនបើខ្ញុំមិនស្មោះត្រង់ទេនោះក៏ព្រោះតែខ្ញុំចង់ខ្លាំងជាងមុនតែក៏មិនមែនដើម្បីជួយលោកផាវុនតេទេតែបើទោះបីជាចុងសាវូខំប្រឹងរីរនៅវិធីសាស្ត្រយ៉ាងណាក៏ដោយក៏នៅតែមិនអាចយកឈ្នះនៅលោកផាវុនតេដដែលហើយចំពោះចុងសាវូក៏តែងតែមានអារម្មណ៍រាល់ពេលដែលគាត់ដើរចូលទៅកាន់មន្ទីរពេទ្យព្រោះតែចុងសាវូបាននឹកឃើញដល់ប្អូនស្រីរបស់ខ្លួនដែលកំពុងតែដេកព្យួរសារ៉ុមហើយអារម្មណ៍នៃភាពអស់សង្ឃឹមក្នុងការដែលប្រគល់សមាជិកគ្រួសារទៅឲ្យអ្នកដទៃមើលថែចំពេលដែលគ្រោះមហន្តរាយកើតឡើងបន្តមកសៃរឿងក៏បានកាត់មកដល់បរិបពីរនាក់ដែលកំពុងតែរុករកមនុស្សដែលនៅរស់ក្រោមគំនរថ្មបាក់បែកហើយអ្វីដែលធ្វើឲ្យយើងទាំងអស់គ្នាភ្ញាក់ផ្អើលនោះគឺបរិបម្នាក់បានរកឃើញនៅ Scream Firefly បន្ទាប់ពីបានឃើញភ្លាមបរិបនោះក៏ភ្ញាក់រីឯបរិបម្នាក់ទៀតក៏បាននិយាយលួងថាព្យាយាមសម្រួលអារម្មណ៍បន្តិចទៅព្រោះនេះគ្រាន់តែជាសារសពរបស់សត្វចម្លែកទេចំណែកបរិបម្នាក់នោះក៏បាននិយាយថាខ្ញុំពិតជាស្អប់ខ្ពើមនៅភាពកំសោយរបស់ខ្ញុំណាស់រួចហើយសាច់រឿងក៏បានកាត់មកដល់កន្លែងដែល Gear ដតីប្រយុទ្ធជាមួយនឹងសត្វចម្លែកដ៏ធំដោយមេដឹកនាំនៃ Gear Red Fire ហើយនិង Gear Scorpion កំពុងតែអង្គុយជជែកគ្នាលេងបន្ទាប់ពីបញ្ចប់ការប្រយុទ្ធមិនតែប៉ុណ្ណោះពួកគេក៏បានលើកឡើងថាហេតុអ្វីបានជាស្នេហ៍ប្រយុទ្ធរបស់យើងធ្វើអ្វីទៅលើសត្វចម្លែកនេះមិនកើតទៅវិញហើយបើសំបីតែស្នារបួសបន្តិចបន្តួចក៏គ្មានផងក៏ប៉ុន្តែបែរជាត្រូវសម្លាប់ដោយបុរសម្នាក់ដោយគ្រាន់តែប្រើនៅពន្លឺដ៏ភ្លឺចិញ្ចែនមួយតែប៉ុណ្ណោះតើសត្វចម្លែកនេះជាប្រភេទសត្វចម្លែកបែបម៉េចទៅងាកទៅមើលលោកស៊ីនហេសុងវិញក៏បានឈប់ពីកន្លែងដ៏ខ្ពស់មើលទៅកាន់ទីកន្លែងដែលសត្វចម្លែកនោះស្លាប់ទៀតផងដោយលោកបានញញឹមដោយភាពអំណររបស់ខ្លួនរីឯសាច់រឿងក៏បានកាត់មកដល់ចុងសាំងវូវិញដោយគាត់បាននិយាយថាអារម្មណ៍នៃភាពបរាជ័យនៃការខិតខំប្រឹងប្រែងរបស់ខ្ញុំគឺអត់ប្រយោជន៍ដូច្នេះហើយបានជាចុងសាំងវូមិនចង់ជួបរឿងទាំងអស់នោះម្ដងទៀតទេចំណែកឯរូបកាយខ្លួនត្រូវបានផ្ដួលអស់ហើយគឺនៅសល់តែចុងសាំងវូម្នាក់ទេលើពីនេះទៅទៀតចុងសាំងវូក៏បានស្រែកថាលោកមិនចាំបាច់ខ្វល់ទាក់ទងនឹងស្ទេតរបស់ខ្ញុំទេនិយាយរួចចុងសាំងវូក៏បានហោះយ៉ាងខ្ពស់កាប់ទៅលើលោកផាវុនទេដោយបានពោលពាក្យថាដរាបណាខ្ញុំនៅមានដង្ហើមខ្ញុំនឹងមិនបញ្ឈប់ការប្រឹងប្រែងរបស់ខ្ញុំទេ6ខែក្រោយបន្ទាប់ពីការវឹកហាត់របស់ចុងសាំងវូសៃរឿងក៏បានកាត់មកដល់កន្លែងប្រមាញ់នៅឯស៊ីនសូលដងដោយបរិបម្នាក់ត្រូវបានគេវាយឲ្យរបួសធ្ងន់ធ្ងរពីសំណាក់មនុស្សមួយក្រុមដែលមកពី Gear Silver Moon ភ្លាមភ្លាមនោះនារីម្នាក់ក៏ព្យាយាមទៅជួយលើកនឹងបានសួរតើលោកយ៉ាងម៉េចទៅហើយរួចហើយនាងក៏បាននិយាយថាតើអ្នកទាំងអស់គ្នាកំពុងតែធ្វើអ្វីហ្នឹងពួកយើងសុទ្ធតែមានសិទ្ធិគ្រប់គ្រាន់នៅកន្លែងប្រមាញ់ដូចតែគ្នាទេឬដូច្នេះមនុស្សមួយក្រុមនោះក៏បាននិយាយថាតើពួកឯងមិនដឹងទេឬថាកន្លែងប្រមាញ់នេះគឺសម្រាប់តែ Gear Silver Moon ប្រើប្រាស់តែប៉ុណ្ណោះដូច្នេះពួកឯងគួរតែទៅកន្លែងផ្សេងទៅបើសិនជាចង់ប្រមាញ់នោះចំណែកឯទាហានទាំងពីរក៏នៅតែធ្វើធម្មតាមិនអើពើអ្វីសោះងាកទៅមើលស្រីសាវិញនាងក៏បាននិយាយក្នុងចិត្តថាខ្ញុំស្ទើរតែមិនជឿទេដែលពួកទាហានទាំងអស់នោះធ្វើហាក់ដូចជាមិនខ្វល់ពីរឿងអ្វីដែលបានកើតឡើងសោះរីឯបុរសម្នាក់នៃសមាជិក Gear Silver Moon ក៏បានប្រើប្រាស់នៅក្រសែភ្នែកក្នុងគោលបំណងអាក្រក់សម្លឹងមើលទៅកាន់ស្រីស្អាតដោយបាននិយាយថានាងអាចនៅទីនេះបានហើយពួកយើងនឹងនាំនាងចូលទៅកន្លែងប្រមាញ់មិនតែប៉ុណ្ណោះមនុស្សអាក្រក់ទាំងនោះថែមទាំងបាននិយាយថាមេក្រុមរបស់យើងពិតជាផ្អែមល្ហែមជាងការរំពឹងទុករបស់ពួកយើងទៅទៀតចំណែកឯមេក្រុមរបស់ពួកគេក៏បានសើចហើយស្រែកថាបិទមាត់អាលបលយកឯងកំពុងតែធ្វើឲ្យគេខ្លាចហើយតើដឹងខ្លួនទេនិយាយរួចពួកគេក៏បានបបួលគ្នាចូលទៅកន្លែងប្រមាញ់បំរុងនឹងដើរចូលទៅហើយក៏ស្រាប់តែមេក្រុមរបស់ពួកគេងាកមើលក្រោយដោយទាហានម្នាក់បានលើកដៃជាសញ្ញាឃាត់មិនឲ្យដើរទៅមុខទៀតរួចហើយក៏បានប្រាប់ថាលោកមិនឃើញស្ថានភាពអំបញ្ញមិញទេឬរីឯចុងសាំងវូក៏បានតបទៅវិញថាតើមានអ្វីកើតឡើងទៅហើយម្យ៉ាងទៀតខ្ញុំបានបង់លុយដើម្បីចូលទៅខាងក្នុងរួចហើយតើលោកធ្វើជាល្ងងឬក៏ធ្វើមិនដឹងភ្លាមភ្លាមនោះបរិសម្នាក់ដែលជាមេក្រុមក៏បានមកឈរទល់មុខជាមួយនឹងចុងសាំងវូដោយបង្ហាញកាយវិការចង់ព្រមានកុំឲ្យចុងសាំងវូចូលទៅខាងក្នុងព្រោះតែទីកន្លែងនេះគឺជាកម្មសិទ្ធិរបស់ Gear Silver Moon ប្រើប្រាស់ទេនិយាយរួចបរិសម្នាក់នោះក៏បានយាដៃវាយទៅលើចុងសាំងវូរីឯចុងសាំងវូក៏បានប្រើតែដៃខាងឆ្វេងដើម្បីទប់ពីការវាយនោះរួចហើយចុងសាំវូក៏បានប្រើប្រាស់នៅដៃខាងស្ដាំវាយទៅលើពោះរបស់បុរសម្នាក់នោះដោយសារតែកម្លាំងដៃរបស់ចុងសាំងវូវាយទៅខ្លាំងបុរសម្នាក់នោះដែលជាមេក្រុមរបស់គេក៏បានគួតចេញមកពេលដែលបានឃើញដូច្នេះមនុស្សទាំង3នាក់នោះក៏បានបើកភ្នែកធំធំងាកទៅមើលចុងសាំងវូវិញគាត់ក៏បានពោលពាក្យថាអូអត់ទេតើខ្ញុំគួរតែធ្វើម្តេចទៅនៅពេលដែលគេវាយមកកាន់ខ្ញុំដូច្នេះតាមពិតទៅមកពីខ្ញុំភ័យពេកបានជាខ្ញុំច្រឡំដៃវាយទៅកាន់លោកចំណែកបុរសនោះក៏ស្រែកដោយសារតែការឈឺចាប់មិនតែប៉ុណ្ណោះចុងសាំងវូក៏បាននិយាយផងដែរថា Gear Silver Moon ខ្ញុំគិតថាខ្ញុំដូចជាធ្លាប់ឮឈ្មោះនេះនៅកន្លែងណាមួយ ខ្ញុំសូមគិតបន្តិចសិនបើតាមការស្ដាប់ទៅហាក់ដូចជាមិនសមហេតុផលសោះរីឯបុរសដែលជាមេក្រុមនោះក៏បានច្រត់ដៃទៅលើដីចំណែកចុងសង្វូវិញក៏បានសួរទៅកាន់បុរសនោះថាតើខ្ញុំត្រូវធ្វើដូចម្តេចទៅដើម្បីចូលទៅកន្លែងប្រមាញ់នៅខាងក្នុងបានឬក៏ត្រូវចុះឈ្មោះចូលជាសមាជិកនៃ Guild របស់លោកនៅទីនេះរីឯសាច់រឿងនៃភាគទី29របស់យើងក៏បានឈានចូលមកដល់ទីបញ្ចប់ផងដែរហើយចំពោះអ្នកថ្មីថ្មីសូមកុំភ្លេចជួយចុច Sub និងដាក់រូបសញ្ញាកណ្ដឹងផងណាដើម្បីជាកម្លាំងចិត្តដល់ admin ក្នុងការសម្រាយរឿងបន្តជាចុងក្រោយយើងចាំជួបគ្នានៅភាគបន្តបន្ទាប់ទៀត bye bye.